My TV សប្បាយបលំបលុបបលំបលុបការងារជួយបងប្អូនប្រជាពលរដ្ឋស្អីអាប្លេគ្រឿននេះទៅប្រទេសពួកឯងទៅប្រទេសរកកន្លែងគ្រប់អើអត់អត់ចូលពួកឯងមកចោលសំណោយនេះបើខ្ញុំអេអាយគ្រប់មកចង់មកណីអាយគ្រប់បើអគ្រប់ខ្ញុំវិញទៀតពីអញមេឯងអញគ្រប់ឯងសាក់ស្មោគ្នា2 2 2គ្រប់វិញទៀតពួកឯងបាក់សាក់មកពីណាហាខ្ញុំឃើញនៅសល់ក្រោមតុកអាសាក់អញយកមកពាក់មានអាមេរ៉ាកោអាជួយចេះបងទុកចោលខ្ញុំពាក់ម្ដងខ្ញុំធ្វើការយោអត់ឡើងសាក់ឡើងតែក្បាលពោះឡើងតឹងក្លេវឡើយអញឆ្ងល់ហើយបាទអញពីអញពីគ្រប់គ្នាអាណាគេខ្លាចអញសួរទេអូទ្រាំមួយថ្ងៃទៅបងគ្រប់កូនចៅម្ដងទៅហេកុំចុលអីធ្វើការដល់នេះធ្វើការអើយពួកនេះយ៉ាប់ទៅយ៉ាប់ពេកអីធ្វើការនេះតំស៊ីកាទៀវហើយឡើងល្អល់ឈរមើលបតោហួសល្បឿនហួសអត់ពាក់មួកសវត្ថិភាពអត់អីយើងឈរមើលអូនបាទការងារបំរើប្រជាពលរដ្ឋត្រូវអត់ធ្មត់បាទហ្នឹងហើយក្តៅឲ្យគុំល្អីគុំល្អូហេអាតែបងថៃថៃថៃអូយតើកុំមកសុំតើបងប្អូនបើកបោអត់គ្រប់ផ្លាកសញ្ញាអូយបងឯងបើកលឿនម៉េចបងឃើញទេស្ទប់ក្រហមអូននៅតែឈានមកទៀតអត់ខុសច្បាប់ហើយហើយលឿនលឿនណាអូនឯងលឿនមិនបានកំណត់ពួកល្បឿនកំណត់សុំម្ដងឲ្យបងខ្ញុំម៉ៃខ្ញុំឆ្លងទៅលេអូនអូនចោះអេចាប់ដៃចាប់ជើងអូនណ៎គេចាប់ដៃចាប់ជើងអូនណ៎អូនឯងមានភ្លឹបមើលឯងពួកឯងខ្ញុំធ្វើយ៉ាងអីមកពូបលីណ៎ណ៎បងអត់ទេជ្រុំមូលសមត្ថកិច្ចបងដោះស្រាយប្អូនខ្ញុំបងឯងមានសិទ្ធទៅទៀតមិញល្បឿនហួសល្បឿនមកខ្លាំងឯងគ្មានទៅចាំអញគាត់អញជួយអញចង់ទៅណាទៀតអញចង់ណាទៀតហ៎បោះ Facebook Facebook អញចង់ទៅណាទៀតអញជួយអញចង់ណាទៀតហ៎ម៉ែបងប្អូននៅក្នុងបណ្ដាញ Facebook ប្លីសចាប់ដៃចាប់ជើងប្រពន្ធខ្ញុំអញ្ចឹងបងឯងបងមើលទៅប្លីស1ប្លីស2ប្លីស3ហេអូនអូនកុំធ្វើចាប់ទៅហេបាទបងឯងទៅហៅណាស់បងឯងគាត់ប៉ាន់ទូងអូនណាសាហាវព្រិបស្័យបាទអូនមែនទេបងអូនប្លីសខូចខូចអត់មានយ៉ាងទេបងគ្មានចង់បាសប៉ះពណ៌ប្រពន្ធខ្លួនឯងតែខ្លួនឯងជិះលឿនឲ្យផងទៅមុខទៀតមិញកុំនិយាយច្រើនបងប្អូនបងប្រុសបងស្រីនៅក្នុងបណ្ដាញ Facebook បាទឲ្យគាត់នេះឲ្យប្លីសនេះអូខេបាទចង់វាយខ្ញុំតែម្ដងចង់វាយខ្ញុំតែម្ដងបាទចង់វាយខ្ញុំតែម្ដងលុបចោលប្លីសបែបហ្នឹងគឺបងប្អូនតាមដានកុំតាមដានបងប្អូនតាមដានអត់ពួកបងអូននិយាយគ្នាបានណាបងអូនណាបងឯងជីម៉ូតូលឺល្បឿនកំណត់ទៅតុបទៅតាមទៀតពួកឯងថាក5000ណាមួកខ្ញុំឲ្យ2អ្នក10000បាត់ពួកឯងចាប់ដៃចាប់ជើងខ្ញុំមិញខ្ញុំផោះប៉ណ្ដឹងប៉លីសប៉ណ្ដឹងប៉លីសបាទបងឯងអូនបងប្រុសបងស្រីឲ្យបាទប៉ណ្ដឹងមកពួកប៉លីសស្រាប់ប៉ណ្ដឹងមកខ្ញុំប៉ណ្ដឹងប៉លីសសាក់ធំជាងពួកឯងអូនឯងជីហួសល្បឿនមិញអូនហួសល្បឿនឥឡូវខ្ញុំប្រងបងឲ្យពួកឯងតែពួកឯងចាប់ដៃចាប់ជើងបាទឥឡូវខ្ញុំមិនមែនចាប់យកបងខ្ញុំចាប់ការពារអាយុជីវិតបងឯងបងឯងបងក្នុងបងប្រុសបងស្រីនៅក្នុងដៃមកបាទបាទទៅសំភោអូនអូតើមកស្ទាក់ស្រាចុះគេបងហាពេលដល់ពេលអញ្ចឹងគេគិតថាយើងហ្នឹងប៉ូលីសមិនល្អតាមពិតជិះមកវាខុសច្បាប់មែនហើយយើងមិនចាប់វាទៅហួសវាមានគ្រោះថ្នាក់ទៅប៉ះពាល់វាមិនសិនអញ្ចឹងបាយបបាក់ដោះស្រាយដែរលើពីរឯងដោះស្រាយនោះមកវិវោតាមគ្នាបងអត់ចាប់ជប់បាទចោលអូខ្ញុំណាមេតូបងឯងទិញឲ្យខ្ញុំនេះយោស្វងខ្លាំងហ្នឹងអូយលោកហើយលោកបងហើយអើយស្វងបងហ្នឹងបង
បងប្អូនចោលលួចបន្ទោខ្ញុំអត់ទេបងចេះស្រួលពូលពូងើបឡើងលពូលពងជ្រុលហើយស្វាងដាក់ជ្រុលណាស្វាងជ្រុលហើយបងកុំអត់គាត់ជ្រុលទេនៅ2 10ទៀតទេបងចាំចាំចាំបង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 ណាហៅហៅគាត់អត់ឲ្យចៅអត់ឲ្យចៅអូមទៅទៅសឹងថាសុំចិត្តបងប្អូនដល់ហូបជាមួយគាត់មែនណាថាកុំអត់ក្តៅគាត់មកចាំមកចេះដល់កន្លែងហ្នឹងឲ្យគាត់តាមផ្លូវស្លាប់បាត់ឥឡូវចេះពូពូសម្រាប់នៅហ្នឹងសិនណាអត់មែនផ្ទះខ្ញុំនៅហ្នឹងទេពូស្វាងហើយពូស្វាងហើយពូសម្រាប់អត់តន់ស្វាងទេឥឡូវលើកដៃមើលម៉ានចុះអូអត់ស្វាងអត់ណាចេះទប់ទៅមកទៅពីព្រក់ចឹងអមឡំឡើងឥឡូវយើងរក្សាម៉ូតូមេចាំរៀបចំហៅប្រពន្ធកូនកត់ចាក់ខ្ញុំមកជួយយកមកអត់កើតទេអត់បានអត់បានញុតឥឡូវកុំអត់ទៅទៅបោះតែហៅកូនខ្ញុំមកលេខកូនលេខម៉ានលេខកូនបងលេខម៉ានអត់ទីហៅទឹកភ្នែកឡូវបងអីលេខកូនបងលេខកូនសាក់ប្រមាណប្រពន្ធបងទេបងគាត់បានលេខម៉ានលេខម៉ានលេខម៉ានចេះខោវា29អូអើយកូនតែគាត់លេខទូរស័ព្ទបានទូសាបងកូនណាមកមកលេងបងឥឡូវរកកន្លែងគាត់គាត់បងកូនគាត់គាត់គាត់លេងកូនខ្ញុំឲ្យបដោយទៅទៀតគាត់ស្នាក់តាមផ្លូវហ្នឹងវីវ៉ូប្រពន្ធកូនជុំមកសវាងគ្រោះថ្នាក់យើងអូកំភ្លើងមិនលេងកូនខ្ញុំមកមកដល់ចាប់ខ្ញុំចុងយើងមកខោអីយើងខោអីអូបាត់ឯងខោអីទៀតក្រចាំបងសវឹងបើកបបងខុសហើយបងមកខុសហើយអត់ខុសទេបងខ្ញុំខុសយកបុកគេហើយបងអត់ទាន់បុកគេទេបងណាបងទៅមុខទៀតអាចបើបងជីចឹងបងអើយយកមើលកូនខ្ញុំបងប៉ះពោះអាយុច្បាស់ខ្លួនឯងនឹងដល់20ទៀតនេះតិចតិចកូនគាត់សាក់ធំនេះអរេមកមកអត់បញ្ហាទឹកភ្នែកទាំងអស់គ្នាចុំចុំកូនកូនធ្វើកាយលេខកូនមិនបានចាំតែខ្លួនឯងមកមកទេខ្ញុំកូនគាត់ប្រមាណអឺឡូកូនអើអាយចាញ់ពីធ្វើសំឡប់នៅចុះឡូបាទពូបាទគួរអីអញអើយបាទខ្ញុំមើលឯងអត់ឃើញទេបងខ្ញុំទូរស័ព្ទខ្ញុំបាយទេបងពីណាគេនេះបងអូយអើយបាទអញអើយអើខាងណាអើខាងណាអញអើយខាងណាអើឯងមានម៉ានអើខ្ញុំមាន2អើក្មេចមួយអើខ្ញុំមួយអើខាងណានេះអើអញបកកើតអូតាខ្លាប់បាត់ហើយអញអើអើខ្ញុំមិនក៏អើប្រពន្ធអើអើឯងបកកើតបាទថៃអើថៃបលីមើងាយអញអីអូបើមើងាយគាត់ខ្ញុំអើទៅធ្វើអីភ្លីអើទៅធ្វើអីភ្លីអូនអូនតាមពិតអូនឯងគាត់ស្វងខ្លាំងមែនទេឥឡូវធ្វើម៉េចអូនឯងមកយកគាត់ទៅក៏មិនទេបាទចាំខ្ញុំទៅយកពូខ្ញុំទៅយកមើលរចាំចាក់គាត់ទុកផងពូអើអត់អីទេបាទចាំមុខមានលក់សាច់ខ្លែមអត់អូក្មួយអើនេះប៉ាអត់អីស្វាងខ្លាំងនេះពួកខ្ញុំក៏ស្វាងខ្លាំងអូយស្វាងដល់ស្នាមមិនម៉េចរីពេញផ្លូវទាំងអស់អូនអើយអូនចឹងហ៎ប្រាប់គាត់ផងបាទសុំតពូសុំតសុំតបាទតាគាត់អីទួតណាស់ណាអូនណាចាំតគាត់ណាពូតនេះតតនេះជួយមកតែលើតអស់តទៅទៅគាត់សុំតពូអត់ទៅអីមកបាទតតអញនោះណាតតតតតតរុំតរុំអើគេទៅហូមកតអូតឡើយទៅតនោះតណាណាតតតត្រាំងតរុំតអីពុកឯងមកតែតើមកផុតទៅត្រោតែចឹងប្រចាំក្រោយទុកនោះហ្មងទេទៅទៅប៉ះទៅពុកបាពុកពួកឯងតាំងស្មារតីឡើពួកឯង Happy birthday to you អញចង់ទៅតាមណាតោះអូយតោះយើងចង់ឲ្យគាត់បានសុខទេប៉ុន្តែគាត់មកថាយើងចេះចោះមើលងាយគាត់ឯណាទេវាបបាក់អើយចាំមកខុសហូក្បាលហ្នឹងមែនទេឥឡូវនេះបាទអត់អីឥឡូវមេជួយស្មាតគេជេមកមកជួយគេមើលការពៀបបងប្អូនយើងសុបុលដាក់ព្រមគាត់អូអូឈប់មកក្រៅវិញមកក្រៅវិញមកស្ទាក់ដល់គេមកក្រៅវិញមក
Mày có sao lại anh? Anh ơi tức cái mà tôi anh mới lẻ giá cho. ហើយគាត់អត់ពាក់មួកសវត្ថិភាពហើយអូអរគុណអរគុណច្រើនឃើញពុបឃើញខំដែរគ្រូណាក្រុមបកកាហាពូអរគុណណាស់ណាឡើយខ្ញុំទិញមកមិញលហូបបកកាអ្នកមកកំប៉ុងអូយអរគុណអរគុណច្រើនឃើញពុបឃើញខំដែរគ្រូណាក្រុមបកកាហាពូអរគុណណាស់ជួយណែនាំឲ្យពលរដ្ឋទាំងអស់គ្នាឯណាអាស្អីកាស់មិញតាអស់អស់ឲ្យមានចាំពីទៅទិញយកឲ្យពូទៀតអរគុណណាស់បងចាអរគុណច្រើនខ្ញុំទៅហើយយើងចែកគ្នាហូបទៅណាម៉ែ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 ម៉
សម្មោចូលតាជាអត់បាទតាំងពីដូនទីតាមកសម្មោចូលតាជាប៉ិនអា2ថ្ងៃមុនអាភ្លៀងឯងដេញបហៀងបហៀងចាក់ឆ្កោឆ្កាក់ឆ្កោឆ្កាក់ចាក់ខ្វេះមកមែនសម្មោណាឆ្មាហេហើយស្អីគេស្អីឆ្មាវាចូលតាជាហើយចូលតាជាមិនក៏មិនទៅពេទ្យឲ្យគេវះខ្ញុំដកចេញបាត់ដល់ឥឡូវវានៅឈឺអូនៅឈឺមើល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 អូគ្មានស្អីសោះហ្នឹងគាត់ចេះតែភោគេឆ្មាបារៀតណាវាចូលម៉ៅម៉ៅខ្ញុំថ្លង់ដេកអត់បានដេកអត់បានដេកមួយថ្ងៃខ្ញុំហៅជើងដៃខ្វេះមកឆ្មាអូយប្លែកដល់ហើយនេះហាអីគេកូនអមៃអាជើមនេះជិះម៉ូតូលឿនបុកឡានគេលបាប់លើខ្ទេចណាកូនហើយកូនអូយជើមជើមអាជើមអីគេអូយណាកូនអូយបាក់ដៃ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 អើយ
ាទជម្រាបសួរអំបាទចាឃើញថាឡើយរៀបអូនជើមបានបង្កគ្រោះថ្នាក់បុកគេឥឡូវនេះគេមានបញ្ហាក្តីពេទ្យហើយខ្ញុំរត់ទីកិច្ចរួចខ្ញុំរត់តាមហៅតាំងពីជិះមកដបងខ្ញុំខាត់ដបងអត់ឈប់ខ្ញុំរត់តាមរហូតខាត់ខ្ញុំខ្លាចដួលឥឡូវដួលមែនអាចើអាចើកូនឥឡូវចេះអ៊ំប្រមទៅណាសុំទោសឥឡូវការព្យាបាលព្យាបាលតាមដំណើរចុះក៏ប៉ុន្តែព្យាបាលហើយនឹងពួកខ្ញុំរៀបចំបែបបត់ដើម្បីខ្ញុំរឿងបានបាទដើម្បីថាដោះស្រាយចាំបាទខ្ញុំសុំទោសឥឡូវខ្ញុំព្យាបាលកូនខ្ញុំសិនណាចាលឿនពេកលឿនពេកមិនអីទេណាលោកប៉ូលីសធ្វើតាមច្បាប់ទៅធ្វើម៉េចកូនខ្ញុំវាអញ្ចឹងបាទបាទបាទអត់ចេះស្រឡាញ់កូនទេហីស្រឡាញ់កូនហ្នឹងតែតែឯងឲ្យកូនវាទំនើងហ្នឹងបាទអរគុណច្រើនគាត់ថាខ្ញុំយើងចូលរួមគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាដើម្បីសុំបាទ